รูปวิดีโอสู้บอลโปรตัวคลิปของได้ว่าจะลบมาการกาบังหารทบงซาจิตใหม่ไงนี้คือดูชีมีนบอลโปรนมวยจำนวนต้อยก็ดูชีเปิงเปียยมทอดวิดีโอคลายมวยสำหรับการใจจูนในการปลุกไม้โปรนให้วิดีโอไอ้โปรกูตะดังหายคือวิดีโอมวยคือวิดีโอกาบังหารทบงคือยืนมีทบงดูชีแบบมิสซิลแบบมิสซิลทอมจับปีมากะโลลางเตอร์เราดอลปรามกะโลลางเตอร์จังตะบุญปรามประมวยหรือกลุ่มเปิดดอมไม่จังคือยมนึงทอดปังหารจากการปลูกมาโบนแต่เรียบในยืดทอดปังหารคอยยมนึงปังหารในบันทึกสันนี่คือแบบมิสซิลโบนแบบตะบุงมิสซิลคือเรียลออกคลังเต้นอาชาจิตตะบุงได้กำรอได้ประบาเราสัตว์วีใครไปมุ่งยืนทลบมีนโดยจีสัตว์แบบโปรโดยจีก็หอมแบบโปรย้ำตะเปรย์ปันแต่แบบนี้คือคุณภาพตามดองสำหรับเนี่ยได้กดโยตปลาปลาไอแบบจิตตังไอจังคือเอ็มคลังนี่ก็คือวิมีตุ่มผมท้องจะพูดย้ำก็สลายได้โยมอาจจะช่วยติงกดโดยชีใบบุญกับโลได้คือเรียงทลายติดได้ให้ก็ที่มือคือจ้องปังห้าอย่างบานตะลุมตะเลติดอยู่ใส่ขนังซาตายอะไรบอมโอนมาจนนุ่นทมโดยชีคางรถตะบงนั่นคือกดปลาชรานะเราไปปลาชราบัสในยังบานลายแต่ลุเจงคลาคลากอดถึงแต่ก่อเอ็มได้แบบมิสซิลให้วันนี้คือยิ่งกำรอบานทอดแบบหล่อๆจังบนคือกำรอมันเต้นการยิ่งพลบชื่อชิงมันได้การมุนก็วิปุ่มมีนใส่แบบหนึ่งได้มีนใส่แบบก็หอมพอยเป็นใจนี่เอ็มคลางบนคือวิสัจจันหับไปหมดทมมันเต้นไอ้นั่นกรณีจีกบาวิดีโอพยิงใครได้ยมช่องดูชีเลี้ยงเวียนติ๊กดำใบปังหันจากการปลูกไม้โปนมีหน้าทมชื่อนังติดคือมีมาดมชงกราวได้ยมบานตอนบานเลี้ยงทีโอเคนี่ก่อนคือนี่คือทมมันแต่เลือกได้ค้างคือสั่งแต่มันจังรูดเป็นแต่ดำใบวิดีโอไว้คือยังเติมแต่ทอดปรังตุกแต่ไอ้หลังเสร็จดมได้คือแบบมาดมนี้ดูชีมีสัตว์หลอดในขนมคลาได้ถ้าคนดูพิบในสัตว์หลอดในขนมดูชีมีกระตุ้ง30%จังคือกำรอได้บนสัตว์หลอดกระเจาะไอจังโอเคจังคือยังเรียบจำดูชีเลี้ยงวิมาติเซนทลบแต่ยังแต่แคมปิ้งมาแต่งกันในหมอกปังหารตะบงมาร้องคือดูชีเลี้ยงจับติดได้นี่คือจีตะบงมวยปีใบบุญปรามประมวยดมนั่นคือเต้นยังบนมาเนี่ยคือสำหรับจิตตัดติงกดดูชีออกประมาณ10,000เท่านี้10,000เชียงเคยจังบนแต่ทลายกูซ้อมได้ให้ยมหนึ่งเลี้ยงตักไอสะอาดบนมันเคยให้ยืนด่านในกระโลนในเลือดดมในมุ้ยบนบานดังทาขนมดมนั่งตาวิมีตุ่มหมประมาณกระโลหรือก็ประมาณคำไปยังนะเกี่ยวกับด่านเลยดังเต้อันนี้คือแวนชิงเพย์เราสลัมมิสซิลกำรอเราบานนะโบแบบนั้นบดมปีดมใบดมฉันยังนั่งจัดการเลี้ยงใบดมนี่muốnอันนี้คือยืดเธอได้anh bố nói mình chụp nuôi cà đấy để xài để xài tí muối cho phần hai để cà chạy cùng lên vùng căn thuộc mai bồn bàn thế nào bàn khơi bàn cô bàn dưa bàn đăng thả phần kia bông dạng mà chứ vùng đài pizza nhưng sập khơi tầm phần này thế ở sự bàn chập tổ để tại về đây nhưng bàn chập tổ lấy cứ mình là ram thả ô em cái đạp mày màนี่คือหนึ่งครั้งคือมีใส่หลอดได้หมดใส่หลอดพอวิคืออาจทำมีนดู30%ใส่หลอดพอวิหนึ่งครั้งดูจีมี30%ได้นี่เราจีมมาเคยใช่เปิดเลยนะจะไม่รบเปิดมันยังนมจางเปิดนี่บนนี่เฮ้ยหนึ่งครั้งนั้นคือมีใส่หลอดปัจจัยสำคัญนั่นคือวีใบปอดได้วีอัดมีนเทเนเราไปวีอัดมีนเทเนจังตั้งคือแบบได้ยำสลายชิงเกมองในวิสัยตุบงนี่คือจะดมมันตัวดมจีปีคือมีแต่งนชิงเกยปัจจัยมีสัตว์หลอดในขนมกุชรานชิมบัวมาเคยจังใส่
សាច់ឡតនៅក្នុងយើងអាចមើលតាមរៀមដៃដែលខ្ញុំអូសចឹងគឺយើងអាចមើលដឹងថាវាឡតត្មងសាច់ដបងហ្នឹងចឹងគឺយើងកុំឲ្យបន្ទិលយើងនឹងឆ្លោះតែម្ដងនេះក្នុងនេះមានឡតប៉ុន្តែវាមិនមែនជាឡត 100% ឬក៏ 80% ឬក៏យ៉ាងណាទេវាអាចថាគ្រាន់តែមានស៊ីលបែបសាច់ឡតខ្លះហើយក៏មានបែបផ្សែងនៅក្នុងបែបកាត់ខ្លះអញ្ចឹងតែបើសិនជាយើងយកទៅដាក់តាំងផ្ទះឬបែបលំអគឺត្រូវខ្លាំងនេះផ្ទាំងរបស់វាគឺអត់មានបាត់ភ្លីទេបងគឺស្រស់ស្អាតណាស់នឹងគឺជាដុំទី2ទម្ងន់របស់វាគឺធ្ងន់ជាងគេណាសតដុំទី3ក៏អែមដែរវែងបើយើងតាមប៉ាន់ស្មានរបស់វាយើងគិតទៅវាចង់នឹងវាក្បែរនឹងកន្លះហាត់ដែរនោះបើអ្នកខ្លះគេហៅមហាត់បើខ្ញុំចូលចិត្តវ៉ាម៉ែត្រនេះបើយើងគិតទៅវាចូលជិត3ទឹកទំហំមួយដុំហ្នឹងគឺប្រវែងវាជិត3ទឹកវែងមែនតើតែម្ដុំនេះក៏វាមិនអស់ចាយដែរហ្មងវាគ្រាន់តែមានសាច់ឡតនៅខាងក្នុងខ្លះមានភាគរយនៃការឡតតិចតួចអីចឹងបើសិនជាយើងយកទៅដាក់កន្លែងណាមួយដូចជាកន្លែងអង្កែកន្លែងអីគឺវាស្រស់ស្អាតសម្រាប់អ្នកដែលគាត់ប្រើត្រូវការយកធ្វើហុងស៊ុយអីហ្នឹងគឺត្រូវប៉ាន់ហើយសាច់របស់វាគឺអត់មានបែកអត់មានស្រាំទេអត់មានធ្នេគឺវាសាច់ល្អមែនតើសាច់កញ្ចក់បងគេហៅសាច់កញ្ចក់ត្បូងភិនភាគបែបហ្នឹងធំមែនតើខ្ញុំជាធ្វើទីមុនវីដេអូប៉ុន្តែមិនដឹងបានចេញឬក៏យ៉ាងណាទេស្ដាយនិយាយរួមទៅគឺកម្ររកបានភិនភាគបែបហ្នឹងបងអាចថាវាមានឡតខ្លះវាអត់ខ្លះអីចឹងហើយសាច់វាក៏តាន់ហើយរាងវាមិនដូចជាក្រហមឬក៏ច្រេះអញ្ចឹងគឺអត់ទេពិបាករកត្បូងភិនភាគនេះគឺកម្រប្រទេសណាអេមតែចំពោះខ្ញុំគឺអេមខ្លាំងតែហើយយើងកុំឲ្យខាត់ពេលវេលាច្រើនពេកយើងមានតែអត់អីទេគឺធ្វើតាមសកម្មភាពរបស់យើងហ្មងដឹងត្បូងរបស់យើងគឺមានតែប្រហែលដុំដែរគឺចង់ឲ្យបានយូរនាទីបន្តិចអូដុំនេះបើសិនជាយើងអាចយកទៅគិតឲ្យស្រួលបួនមុនយកទៅកាត់ណាគឺឡតវាគឺប្រហែលជាខ្ទង់កន្លះគីឡូឡតជិតកន្លះគីឡូនៅទំហំនៅខាងក្នុងហើយក្បាលរបស់វាមីស៊ីលហ្នឹងគឺរាងអេមមែនតែនអេមគឺមួយជ្រុង2 3 4 5 6ជ្រុង7ជ្រុងហ្នឹងសិតតែពិនភាគបែបមីស៊ីលហ្មងតែប្រវែងវាគឺជិតមួយចង្អាមអាចថាមួយទឹកជាងដែរឥឡូវនេះខ្ញុំនឹងរៀបទាំង6ដុំ7ដុំហ្នឹងដុំនៅជាត្បូងយើងទាំងអស់គឺមាន2 4 6ដុំបងទាំងអស់ហ្នឹងគឺ13គីឡូជាងខ្ញុំមិនដឹងថាមកទំហំវាមានប្រហែលគីឡូទេប៉ុន្តែខ្ញុំនឹងយកអញ្ជីមកថ្លឹងសាខ្ញុំនឹងកត់គីឡូលើនឹងទុកតែម្ដងឲ្យចំណាំថ្លឹងអាដុំធំជាងគេគឺចង់ដឹងថាវាប្រហែលគីឡូគឺបែបអាឡតអីចឹងណាឡត30ឬក៏40%នេះដុំនេះខ្ញុំនិយាយដុំនេះប្រើមុនគេតែម្ដងចង់ដឹងថាប្រហែលគីឡូខ្ញុំនឹងកត់ដាក់លើនឹងទុកគ្រាន់ជាចំណាំក្នុងមួយដុំនេះមានទំហំ4គីឡូ2ខាំអូខេគឺ4គីឡូ2ខាំ 4.2 ហើយរូបរាងរបស់វាគឺបែបនេះបែបជារាងមីស៊ីលបាទថតដល់មុនអើយបែបជារាងមីស៊ីលរបស់វា4គីឡូ2ធំជាងគេមិនស៊ាំដុំនេះ3គីឡូ1ខាំអូឡើងដិតបាត់3.1
ទំហំរំនេះគឺមាន3គីឡូចុច1ខាំត្រូវដែរចឹងវា7គីឡូជាងប្រាយក្នុងប្រមាណដុំ2ដុំនេះបែបរាងរបស់វាគឺបែបជ្រុងចឹងគឺប្រវែងរបស់វាមិនដូចជាជិតមហាត់វែងដែរចឹងគឺទំហំរបស់វា3គីឡូគត់មុនចឹងយើងត្រូវតែដាក់មួយទៅ3គីឡូតបដុំផ្សេងទៀតហើយយើងស្រោបតិចចោនេះទូចជាងគេដុំនេះជិត2គីឡូស្ទើរបន្តិច2គីឡូchứ đốngនេះជិត2គីឡូចាប៉ារវល់កូនមកមើលត្បូងកូនមើលត្បូងកូនចេះមើលត្បូងដែរឡើងបន្ទាប់ទៀតក្នុងដុំនេះរៀងទៅជាគេដូចជាអត់ដល់1គីឡូទេប៉ុន្តែខ្ពស់ប្រវែងវាមកទឹកជាងកូនមកឲ្យបងរៀងដល់1គីឡូទេអញ្ចឹងគឺប្រហែលជាប្រហែល9ខាំ9នេះ9ខាំ9ចុច K ទៅចុះ9បន្ទាប់ទៀតតោះនេះគឺទូជាងគេបំផុតហើយមកឲ្យបងធំចុងក្រោយគឺបានត្រឹមតែ3ខាំទេ3ចុចអូខេហើយខ្ញុំបានថ្លឹងហើយក៏បានទិញក្នុងថ្ងៃហ្នឹងទំហំធំជាងគេមាន4គីឡូ2ខាំទំហំបន្ទាប់ទី2ហ្នឹងគឺ3គីឡូ1ខាំបន្ទាប់ពីវាហ្នឹងគឺ3គីឡូគត់បន្ទាប់ពីទៀតហ្នឹងគឺ2គីឡូនេះគឺ9ខាំបន្ទាប់ចុងក្រោយគេហ្នឹងគឺតែ3ខាំទេអញ្ចឹងគឺត្បូងទាំងអស់ហ្នឹងគឺខ្ញុំវាយសរុបមិញហ្នឹងដូចជា13គីឡូបងពេលដែលយើងរៀបចំទិញគេអញ្ចឹងណាគឺមានតែប្រហែលដុំហ្នឹងហើយអ្វីដែលជាសំខាន់នោះគឺជាចុងក្រោយអត់មានអ្វីច្រើនទេបងមានតែអារម្មណ៍មួយថាគឺវាល្អស្អាតនេះជាមកឃើញចឹងគឺវាធំមែនតើប៉ុន្តែវាមានជាភិនភីឡតបើសិនជាភិនភីឡតគឺគ្រប់ទឹកត្មងដែលគាត់ជីកបានអញ្ចឹងគឺបើសិនជាភិនភីឡតរៀងថ្លៃដែរបងបែបឡត 100% អញ្ចឹងគឺ1គីឡូក្បែរនឹង100ដែរអញ្ចឹងបើសិនជាយើងគិតថាម្ដុំប៉ុណ្ណេះបើសិនជាវាឡតសុទ្ធត្មងគឺ$300ហ្មងក្នុងម្ដុំអញ្ចឹងគឺថ្លៃដូចជំរុំនឹងជិត1គីឡូអញ្ចឹងគឺវាជិត$100បាត់ហើយបើសិនជាវាបែបឡតអញ្ចឹងតែស្ដាយតែជាសំខាន់គឺអាធំជាងគេនេះមិនសមថាវាឡតមានភាគរយតិចនៅក្នុងណាបើសិនជាវាឡតទាំងអស់គឺអាចថាគុណទ្វេយើងគិតជា1គីឡូអាចថាជិត$100ប៉ុន្តែបើសិនជាវា4គីឡូជិត2អញ្ចឹងគេចាប់ដើមគុណហើយចាប់ពី2គីឡូឡើងទៅគេគុណឡើងចឹងថាវាឡើងមកតង់កន្លះអញ្ចឹងដូចជា1គីឡូចាប់ពី150ឡើងហើយបើសិនជាភិនភីបែបឡតអីចឹងប៉ុន្តែនេះមិនមែនទេវាបែបធម្មតាមិនធម្មតាមកទេវាអាចលើសពីកម្រិតនៃការធម្មតាអញ្ចឹងគឺវាអាចថារៀងថ្លៃបន្តិចដែរអូខេអញ្ចឹងគឺអត់មានអីច្រើនទេបងវីដេអូរបស់យើងគឺគ្រាន់តែចង់បង្ហាញត្បូងទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបានទស្សនាតែប៉ុណ្្នឹងព្រោះធ្លាប់បងប្អូនទាំងគ្នាតែងតែខមមិនច្រើនថាធ្វើវីដេអូបែបហ្នឹងទៅគាត់ចង់បានឃើញចង់បានស្គាល់អញ្ចឹងឥឡូវនេះគឺបែបយើងគ្រាន់តែជាការបង្ហាញនៅក្នុងផ្ទះទេបានតែយើងបានទិញគេអញ្ចឹងបានតែគេលក់ឲ្យយើងអញ្ចឹងណាអញ្ចឹងបើសិនជាខ្ញុំមានឱកាសប្រហែលជាខ្ញុំរៀបចំទៅរកកន្លែងដែលគាត់ជីកផ្ទាល់ចង់ទៅថតសកម្មភាពបានខ្លះទៅគ្រាន់ចងក្រងជីវីដេអូទៅថ្ងៃក្រោយអញ្ចឹងឧទាហរណ៍មួយបើសិនជាបងប្អូនចង់បានអាចតម្លាក់តម្រងមកខ្ញុំក៏បានដែរខ្ញុំក៏មានលេខទូរស័ព្ទគ្រប់ខ្លួនហើយក៏នឹង Telegram អាចទាក់ទងបានគ្រប់ពេលវេលាបងប្អូនបើសិនជាខ្ញុំមានសេវាខ្ញុំនឹងតបបងប្អូនតែបើសិនជាខ្ញុំអត់មានសេវាបែរជាខ្ញុំមិនបានតបទេប៉ុន្តែឥឡូវនេះគឺកម្រចោល3គីឡូហើយនឹង2គីឡូអូនេះក៏3គីឡូដូចគ្នាដែរធំកម្ររបានអញ្ចឹងជាចុងក្រោយក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់វីដេអូរបស់យើងពុំមានអីច្រើនទេក៏មានតែប៉ុណ្្នឹងបើសិនជាមានវីដេអូថ្មីយើងនឹងឆាប់ចេញចែកជូនពុកម៉ែបងប្អូនទាំងគ្នាឲ្យបានទស្សនាទៀតអូខេជម្រាបលាបាយសុខសប្បាយទាំងអស់គ្នាជួបគ្នានៅវីដេអូថ្មី